ធីសាស្ត្រដើម្បីឲ្យមានលុយមានក្មួយៗជាច្រើនបានសួរមិញថាធ្វើម៉េចដើម្បីឲ្យមានលុយដើម្បីឲ្យមានលុយគឺទី1រកការងារធ្វើទី2ផ្ដោតលើគំនិតរបស់អ្នកជំនួញទី3ហ៊ានធ្វើហ៊ានសម្រេចចិត្តហ៊ានចេញធ្វើការហ៊ានសម្រេចចិត្តក្នុងការធ្វើជំនួញទាំងអស់នេះស្ដាប់ទៅដូចជាលេងសើចក៏ប៉ុន្តែបើសិនគិតឲ្យដល់មនុស្សជៀសមិនផុតអំពីការរកលុយកើតមកសម្រាប់ផលិតនៅលុយកើតមកសម្រាប់ធ្វើអ្វីដើម្បីតែលុយចឹងបានន័យថាមនុស្សម្នាក់ៗលុយសំខាន់ជាងមែនទេវាមិនសំខាន់ទាំងអស់នោះទេក៏ប៉ុន្តែគ្រប់អ្វីទាំងអស់សុទ្ធតែបានដោយសារលុយមិនថាលើសុខភាពកត្តាសុភមង្គលស្នេហាគ្រួសារឬអាជីវកម្មសង្គមសហគមន៍លក្ខណៈសុទ្ធតែត្រូវប្រើលុយទាំងអស់បើសិនជាមានផ្នត់គំនិតថាដើម្បីឲ្យមិនធ្វើអ្វីសោះហើយបានលុយអត់មានទេមានតែស្លាប់តែប៉ុណ្ណោះទៅលែងត្រូវការលុយអញ្ចឹងមនុស្សត្រូវតែផ្ដោតអំពីការសិក្សារៀនសូត្រចំណេះជំនាញចំណេះដឹងហើយនឹងមានសកម្មភាពផងពីព្រោះកូនក្មួយទាំងអស់គ្នាក្នុងโลกនេះគ្មានអ្វីដែលបានមកដោយទទេទទេនោះទេអ្វីដែលបានមកទទេគឺភក់ជ្រាំដែលជាប់នៅជើងគឺភ្លៀងដែលធ្លាក់មកពីលើមេឃគឺអំបិលដែលចេញមកអំពីទឹកសមុទ្រលក្ខនឹងលក្ខដូច្នេះមីងសូមចែករំលែកទៅដល់កូនក្មួយទាំងអស់គ្នាថាដើម្បីឲ្យមនុស្សម្នាក់ម្នាក់សម្រេចគោលដៅប្រឹងប្រែងអត់ធ្មត់ព្យាយាមតស៊ូដើម្បីឲ្យមនុស្សម្នាក់ម្នាក់សម្រេចនៅមហិច្ឆតារបស់ខ្លួនឲ្យខ្លួនសម្បូរដោយធនធានត្រូវហ៊ានសម្រេចចិត្តហ៊ានកម្ចាត់ចោលនូវភាពស្ទាក់ស្ទើរហ៊ានសម្រេចចិត្តក្នុងការដកចេញលេសទាំងឡាយនៅក្នុងខ្លួនលក្ខនឹងលក្ខមីងចង់ប្រាប់តកូនក្មួយថាការព្យាយាមមិនមែនស្ថិតនៅលើការបរាជ័យទាំងមូលនោះទេការព្យាយាមបានសម្រេចនៅនាទីចុងក្រោយរបស់ការព្យាយាមតស៊ូអត់ធ្មត់។